ព្រះសង្ឃធូដងមួយព្រះអង្គសង្ស័យតែចេះបំបាំងកាយផងនិមន្តលឿនដោយព្យុះបងប្អូនប្រជាពលរដ្ឋដែលស្គាល់ព្រះអង្គតែងដាក់រហស្សនាមព្រះអង្គថាជាព្រះអង្គគ្រូអំពិលអំពេចដោយសារតែព្រះអង្គនិមន្តលឿនដោយព្យុះតែម្ដងងាកបាត់ប្រកាយមើលមិនចង់តន់ខ្ញុំមាននិស័យបានជួបព្រះអង្គផ្ទាល់ហើយបានការណែនាំអូវាទពីព្រះអង្គយ៉ាងច្រើនគួរសមផងដែរឥឡូវនេះខ្ញុំកំពុងតែរត់ផងអីផងតាមព្រះអង្គខ្ញុំបានទៅជួបព្រះអង្គផ្ទាល់ហើយព្រះអង្គមានការលះបង់ខ្លាំងមែនទែនសំបីតែថងយាមក៏ព្រះអង្គមិនប្រើរបស់ល្អល្អដែរកុំថាឡើយជីវោឬក៏អ្វីផ្សេងទៀតនោះព្រះអង្គគឺជាព្រះគ្រូចៅអធិការដែលគង់នៅវត្តគិរីបវងស្ថិតនៅខេត្តពោធិ៍សាត់បងប្អូនប្រហែលជាពំដែលបានឃើញមិនដែលបានស្គាល់នោះទេព្រោះព្រះអង្គមិនចូលចិត្តចូលនៅក្នុងបណ្ដាញសង្គមឬក៏មិនអោយនរណាគេថតផ្ដេសផ្ដាស់ផងដែរអ្នកដែលថតព្រះអង្គបានគឺមានតែអ្នកស្និទ្ធស្នាលឬក៏ចិត្តស្និទ្ធនឹងព្រះអង្គផ្ទាល់តែម្ដងគៀកកិតនឹងព្រះអង្គខ្ញុំពិតជាមានបុណ្យមានសំណាងបានជួបព្រះអង្គឥឡូវនេះព្រះអង្គកំពុងតែនិមន្តឡើងលើការដ្ឋាននិមន្តឡើងកន្លែងកសាងនៅប្រាសាទ8ទិសឬក៏ប្រាសាទទ្វារ8ដែលឧទ្ទិសដល់អថង្គេកមៈទាំង8នឹងតែម្ដងព្រះអង្គនិមន្តឡើងលឿនដូចគេចាប់យកទៅដាក់បងប្អូនប្រាសាទនេះព្រះអង្គធ្វើកម្ពស់8ជាន់32ម៉ែត្រប៉ុន្តែទើបនឹងធ្វើបាន3ជាន់នៅឡើយប៉ុន្តែព្រះអង្គនិមន្តឡើងលឿនប្រុចទៅដល់ជាន់ទី2ជាន់ទី3លឿនដោយព្យុះតែម្ដងយើងនឹកស្មានមិនដល់ទេបងប្អូនណានឹកស្មានមិនដល់ទេដោយសារតែព្រះអង្គមានភាពប៉ិនប្រសប់បើតាមប្រសាសន៍របស់ជាងដែលឆ្លាក់រូបនៅនឹងប្រាសាទទ្វារ8នេះគាត់បានលើកឡើងថាព្រះអង្គនិមន្តឡើងតាំងពីតានិមន្តឡើងតាំងពីដងតុងនិមន្តឡើងគ្រប់កន្លែងដែលព្រះអង្គនិមន្តឡើងទៅដាក់មេក្រូឬក៏ព្រះអង្គឡើងទៅមើលជាងឆ្លាក់អីជាដើមនេះសរបញ្ជាក់ថាលោកម្ចាស់លោកមានភាពអស្ចារ្យមានភាពប្លែកពីគេតែម្ដងបងប្អូនឃើញដំណើរនិមន្តរបស់លោកទេខ្ញុំសើស្ទើរតែរត់តាមព្រះអង្គតែម្ដងរត់តាមព្រះអង្គតែម្ដងអធិស្ឋានរបស់លោកម្ចាស់គឺអត់មានអ្នកណាថតទេបងប្អូនមិនជឿសើចឬរកតាមបណ្ដាញសង្គមគឺអត់មានទេប៉ុន្តែខ្ញុំបានថតហើយបានស្ដាប់នៅអវត្តការទូលមានព្រានបដៅរបស់លោកម្ចាស់យ៉ាងច្រើនមែនទែនមកកាន់ខ្ញុំពិតជាសំណាងណាស់ឥឡូវបងប្អូនទៅតាមដានទស្សនានៅការនិមន្តរបស់ព្រះអង្គនិមន្តនៅលើខ្នងភ្នំគិរីបរវងនឹងហើយលឿនដោយព្យុះហ្នឹងខ្ញុំតាមព្រះអង្គទៅព្រះអង្គនិមន្តទៅមើលជាងសាងសង់ប្រាសាទទ្វារ8សាងសង់ប្រាសាទទ្វារ8លឿនណាស់បងប្អូនលឿនមែនទែននៅក្នុងដំណើរហ្នឹងក៏បានស្ដាប់អវាទការទូលមានរបស់ព្រះអង្គធ្វើឲ្យខ្ញុំមានចិត្តជ្រះថ្លាពេញចិត្តនឹងការបដិបត្តិពេញចិត្តនឹងព្រះអង្គមែនទែនឥឡូវនេះយើងបានទៅដល់កន្លែងមួយទៀតហើយជិតដល់ប្រាសាទមកុដចេតិយ
ឬក៏អូនេះមកចិត្តដល់នេះហើយបងប្អូនយើងទៅចិត្តដល់មកគាត់ចាស់ដីមកគាត់ចាស់ដីនេះក៏សាងអស់លុយចិត្ត1លានដុល្លារដែលមានភាពអស្ចារ្យខ្លាំងមែនទែនមកគាត់ចាស់ដីនេះគឺបិទទៅដោយស្ពាន់បិទទៅដោយលោហៈបិទទៅដោយអ្វីផ្សេងផ្សេងទៀតច្រើនណាស់អញ្ចឹងហើយបានជាយើងឃើញមានភាពអស្ចារ្យហើយលោកម្ចាស់កំពុងតែចាក់សោចូលទៅខាងក្នុងយើងនឹងចូលទៅទស្សនាទាំងអស់គ្នានៅក្នុងប្រាសាទនេះហើយខ្ញុំក៏បានទៅថ្វាយបង្គំនៅមកុដចាត់ដីនេះនៅខាងក្នុងផងដែរហើយយើងឃើញថានៅក្នុងនេះគឺមានភាពអស្ចារ្យមានសត្វតែធัวព្រះសម្មាសម្ពុទ្ធមានយេសន្តាមានអិតិពេសោអីជាដើមហើយល្ងឹតឈឹងតែម្ដងព្រះអង្គនិមន្តចូលទៅខាងក្នុងហ្នឹងបងប្អូនណាខ្លះដែលនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅខេត្តពោធិ៍សាត់អត់ទាន់បានទៅលេងវត្តគិរីបោះវងវត្តគិរីបោះវងនៅខេត្តពោធិ៍សាត់មានរឿងរ៉ាវប្លែកប្លែកច្រើនទី1ព្រះវិហារកសាងអស់តម្លៃ2លានដុល្លារជាង73លានដុល្លារតែសាងសង់អំពីថ្មនៅស្រុកប្រណិតព្រះហើយយកមកកាត់ធ្វើជាឥដ្ឋរបៀបរៀបឥដ្ឋ20ឥដ្ឋ40ធំមែនទែនហើយមានមកុដចេតដីមានកន្ទុយនាគមានប្រាសាទ8ទិសហើយមានសំណង់ផ្សេងផ្សេងទៀតសាងសង់អំពីថ្មសុទ្ធតែម្ដងនៅលើកំពូលភ្នំតែដីធំមែនទែនបងប្អូនដីធំហ៎ដីធំមែនទែនអញ្ចឹងឥឡូវនេះលោកម្ចាស់លោកនិមន្តទៅទៀតហើយទៅមើលជាងកំពុងតែសាងសង់នៅប្រាសាទទ្វារ8នៅពីលិចមកុដចេតដីនោះមានប្រាសាទមួយឈ្មោះថាប្រាសាទទ្វារ8ហើយបងប្អូនឃើញសត្វថ្មសត្វមែនអត់មាននេះទេប៉ុន្តែភ្ជាប់នោះមានសំងមានឲ្យភ្ជាប់ជាមួយប៉ុន្តែភាគច្រើនគឺសត្វថ្ម 99% ថ្មសត្វកសាងអំពីថ្មសុទ្ធតែម្ដងអញ្ចឹងសំណង់នៅវត្តគិរីបោះវងនោះគឺខ្ញុំចាត់ទុកថាអស្ចារ្យណាស់បងប្អូនអស្ចារ្យមែនទែនតែដោយសារតែសំណង់គឺកសាងអំពីថ្មហើយជាប្រភេទថ្មល្អមិនងាយរកបានទេម្យ៉ាងទៀតយើងគិតថាថ្មមានក៏ពិបាកដែរដោយសារតម្លៃវាថ្លៃអត់ដូចឥដ្ឋយើងធម្មតាទេចឹងលោកម្ចាស់លោកនិមន្តជាវថ្មទាំងដុលមកហើយយកមកឲ្យក្រុមជាងកាត់ធ្វើជាការ៉ូអត់ធ្វើជាឥដ្ឋហ្នឹងហើយរៀបនៅក្នុងព្រះវិហារហ្នឹងរៀបរហូតដល់ឥដ្ឋ40បោះឥឡូវលោកនិមន្តទៅទៀតបងប្អូនលោកនិមន្តលឿនណាអ្វីដែលពិសេសខ្ញុំបងប្អូនចាំមើលខ្ញុំរត់តាមលោករត់លឿនណាទៅវ៉ាច់តែសារតែលោកម្ចាស់លោកធ្លាប់និមន្តទៅដងនៅភ្នំខ្មោចច្រើនឆ្នាំមែនទែនច្រើនឆ្នាំហើយខ្ញុំតើតណាមានតើណាតើលោកមុនលឿនឡំឡំនេះខ្ញុំរត់តាមរត់តាមលោកអញ្ចឹងទៅរត់អូរត់លឿនណាលោកចាស់នេះមុនលឿនណាហើយខ្ញុំរត់ផងឲ្យផងការថងយាមលោកថងយាមនោះអត់មានអីទេបងប្អូនកណាត់ដេពីកណាត់ឲ្យឡើងខ្មៅໄວអស់ហើយមែនថាលោកអត់មានទេព្រោះលោកកសាងអស់រាប់លានដុល្លារប៉ុន្តែគ្រាន់ថាលោកអត់និយមសម្ភារៈនិយមអត់ផ្លើតផ្លើតទៅលើសម្ភារៈអីទាំងអស់ហ្នឹងលោកមានប៉ុណ្ណឹងប្រើប៉ុណ្ណឹងអញ្ចឹងទៅហើយខ្ញុំប្រវណ្ណាសុំឲ្យលោកដោលោកថាអើអាដឹងដោទៅស្អីទេនេះជាប្រាសាទទ្វារ8បងប្អូននេះជាប្រាសាទទ្វារ8ដែលតម្កល់នៅចេតដី
ឬក៏រំលឹកដល់រំលឹកដល់អថង្គិកមៈទាំង8មាគានៃការចេញចាក់ទុកផ្លូវផ្លូវនៃការចេញចាក់ទុកយើងមានផ្លូវទាំង8ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកហ្នឹងឥឡូវដើរតន់លោកហើយដើរតន់ដេកុនដេកុនលោកនិមន្តលឿនតិចទៀតទៅទៀតហើយថ្ងៃនេះខ្ញុំមានវាសនាណាបងប្អូនបានធ្វើជាកូនសិស្សលោកហើយមុននឹងធ្វើជាកូនសិស្សហ្នឹងគឺថាដេញម៉ាសសាធ្វើតសៃប្រកេនលោកហ្នឹងឡើងយូរដែរតម្រាំតែទទួលបានភាពស្និទ្ធស្នាលហើយដើរតាមព្រះអង្គចេះទៅឥឡូវលោកកំពុងតែបញ្ជាក់អល់បង្ហាញថាប្រាសាទវា8នេះធ្វើអំពីនេះធ្វើអំពីនោះអញ្ចឹងទៅហើយទីទៀតហ្នឹងលោកនិមន្តទៅមើលខ្ញុំក៏ទៅតាមលោកផងដែរនិមន្តទៅមើលទៅតាមហើយខ្ញុំហត់ឡើងចង់រែកខ្យល់ហ្នឹងហត់ឡើងក៏ខឹសអញ្ចឹងបានមានបងប្អូននៅក្នុងបណ្ដាញសង្គម YouTube គាត់នេះណាគាត់ comment ខ្ញុំថារោពេលហាត់ប្រានផងតែប៉ុន្តែខ្ញុំដើររាល់ថ្ងៃបងប្អូនខ្ញុំដើររាល់ថ្ងៃធ្វើវីដេអូនេះខ្ញុំមិនដែលអង្គុយធ្វើដូចគេទេខ្ញុំដើរថតដើរធ្វើឡើងភ្នំចុះឡើងចុះឡើងប៉ុន្តែថាម៉េចបើខ្ញុំវាធាត់ហ្នឹងណាខ្ញុំធាត់ប៉ុន្តែអ្នកដែលស្គមហ្នឹងក៏មិនប្រកាសថាអត់មានរោគអត់មានជំងឺដែរអាហ្នឹងស៊ីសងទៅលើយើងនេះទេហើយខ្ញុំហាត់ប្រានរាល់ថ្ងៃខ្ញុំដើរខ្ញុំអត់មានឈឺជង្គង់ឈឺដៃឈឺជើងឈឺសន្លាក់ឈឺអីទេឥឡូវនិមន្តទៅទៀតហើយពេលបាត់ឲ្យខ្ញុំដើររៀងយឺតមែនប៉ុន្តែមិនយឺតទេលឿនដែរតាមលោកឆ្វាច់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 ហើយកាបូបរបស់ខ្ញុំហ្នឹងមែននេះណាបងប្អូនមានកុំព្យូទ័រមួយ power bank មួយមានអីផ្សេងផ្សេងទៀតសរុបទៅជាង10គីឡូដែរស្ពាយអញ្ចឹងបងប្អូនថាខ្ញុំមិនដែរហាត់ប្រាណអានឹងខុសហើយលើមកដល់ប្រាសាទទ្វារ8ហើយបងប្អូនមកដល់ប្រាសាទទ្វារ8ហើយលោកនិមន្តទុកជីវោមន្តទុកជីវោហើយនិមន្តឡើងឥឡូវហើយមន្តទុកជីវោហើយឡើងឥឡូវហើយមើលអត់ចង់តាន់ទេហើយប្រាសាទនេះមិនមែនតែនទៅអស្ចារ្យណាស់បងប្អូនធ្វើអំពីថ្មសុទ្ធហើយនៅក្នុងព្រៃហើយនៅខាងក្នុងនោះឆ្លាក់សត្វពពុទ្ធបដិមាសត្វរហន្តសាវៈអីនោះគឺឆ្លាក់យកនិយាយទៅឆ្លាក់ពីនេះហ្មងមែនឆ្លាក់ពីថ្មហ្នឹងជាងថ្មហ្នឹងជាងនឹងរៀបអត់40ហើយឆ្លាក់នៅនឹងហ្មងសិតតែថ្មសិតតែម្ដងយើងជាងនៅខាងក្នុងកំពង់បដានកំពង់បដានហើយចាប់ដើមឆ្លាក់យកតែម្ដងមែនគូសហ្នឹងមែនគូសគំនូអាយគឺឆ្លាក់យកតែហ្មងអញ្ចឹងប្រាសាទទ្វារ8នេះធ្វើហើយខ្ញុំជឿថាក៏ក្រើកទឹកក៏ក្រើកដីផ្អើលអស់ឋានពិភពមនុស្សពិភពលោកហើយនេះក្រុមជាងគាត់ធ្វើបដាគាត់សប្បាយចិត្តបដារសារឃើញព្រះអង្គនិមន្តយកចិត្តទុកដាក់ទៅលើកិច្ចការងារកសាងនឹងផងហើយព្រះអង្គលោកមានថារដេកាឲ្យថាលោកចាស់ហើយអញ្ចឹងអ្វីដែលលោកធ្វើបានគឺលោកខិតខំប្រឹងប្រែងធ្វើប៉ុន្តែសំណងនេះបើមុំមុំធ្វើអត់ការទេបងប្អូនព្រោះសិតតែថ្មសុនមែននេះណានៅស្ថិតនៅក្នុងសម័យ Covid ផងសេដ្ឋកិច្ចធ្លាក់ចុះរអត់បានផងអញ្ចឹងមែនលេសហើយទេប៉ុន្តែលោកម្ចាស់លោកនៅតែមានញាតិញោមចូលរួមនៅតែមានញាតិញោមឧបត្ថម្ភនេះព្រះអង្គស្ពាន់ធ្វើអំពីស្ពាន់ហើយលោកនិមន្តឡើងទៅពិនិត្យដោយសារតែម្សិលមិញអាថ្ងៃមុននេះមួយថ្ងៃហ្នឹងលើកទៅធ្លាក់អស់មកព្រះអង្គ
8ព្រះអង្គធ្លាក់អស់មកព្រះអង្គដល់ពេលធ្លាក់អស់មកព្រះអង្គទៅថ្ងៃហ្នឹងលោកនិមន្តមើលជាប់តែម្ដងកុំឲ្យធ្លោះធ្លោយកុំឲ្យជួបបញ្ហាដូចម្សិលមិញទៀតហើយព្រះអង្គស្ពាន់នេះជាអំពីដងទៅបងប្អូននៅបាត់ដឹងជាពិបាកដឹងទៅទេដោយសារស្រុកកំណើតរបស់លោកម្ចាស់គ្រូចៅតការវត្តគិរីបងវងនោះមិនមែននៅពោធិ៍សាត់ហ្នឹងទេស្រុកកំណើតរបស់លោកម្ចាស់គឺនៅពញាលឺខេត្តកដាលនៅវត្តសំរោងនៅជាមួយសម្ដេចដោយជ្រឹកលោកជាកូនសិស្សឥឡូវមកវិញទៀតហើយបងប្អូនទៅទៀតដោយអមិច្ចទៀតហើយឲ្យតែឃើញនេះហើយចាប់ដើមលឿនស្លេវបងប្អូនមកឃើញតែខ្ញុំនេះទៅតាមលោកក្លែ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 កចឹងទៅហើយដឹងធ្វើម៉េចហ្នឹងបើលោកនិមន្តលឿនឡើងឡើងយើងថានេះទៅវាមិនកើតថានេះណាបងប្អូនថាលោកនិមន្តជឿទៅវាអត់កើតព្រោះលោកនិមន្តលឿនទៅហើយហ្នឹងហើយបងប្អូនវីដេអូហ្នឹងក៏អត់មានអីច្រើនដែរគ្រាន់តែថាចង់ជម្រាបប្រគេនជូនថាលោកម្ចាស់លោកនិមន្តលឿនណាស់ហើយសំណង់នៅវត្តលោកម្ចាស់ហ្នឹងគឺថ្លៃថ្លៃណាស់ដោយសារតែកសាងអំពីថ្មសុទ្ធតែម្ដងថ្មហ្នឹងលោកបញ្ជាក់ឲ្យថាថ្មហ្នឹងដឹកមកពីប្រណេតព្រះអញ្ចឹងបងប្អូនប៉ុណ្ណឹងសិនចាស់បងប្អូនណាតាមដានអរគុណច្រើនសម្រាប់ការតាមដានហើយបងប្អូនដែលនិយមខាងជេតាមទៅហ្នឹងក៏ខ្ញុំសូមអរគុណសូមជូនបុណ្យជូនកុសលទាំងអស់គ្នាខ្ញុំទៅនឹងបានទៅម៉ាស្សាទៅធ្វើសរសៃប្រគេនព្រះអង្គផងហើយមានយកដបងទៅបញ្ចូលនៅក្នុងហើយយកដបងទៅដាក់នៅក្នុងរណ្ដៅសីមាផងអីផងអញ្ចឹងណាអញ្ចឹងបានចំណែកបុណ្យយ៉ាងណាយ៉ាងណីក៏សូមឲ្យបានបុណ្យកុសលទាំងអស់គ្នាឥឡូវទៅមើលព្រះអង្គបងនិមន្តប្រុចលឿនណា